tế mà bàn tay chưa mà chập tay lên lên tới tới à chập lên mày nói à luôn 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 à trời ơi ôi bắt chị nhậm mày nữa ដែលយើងមកទីនេះគឺត្រូវចាំថាជីវៈអនុវត្តដែលខ្ញុំដឹងថាអ្នកទាំងអស់គ្នាពិតជាយល់ពួកយើងមានការប្រកួតប្រជែងដ៏ធំនៅក្នុងវិស័យរបស់ពួកយើងនេះគឺជារឿងដ៏ធ្ងន់ធ្ងរបំផុតនៅពេលដែលបញ្ចប់មហាវិទ្យាល័យអ្នកទាំងអស់គ្នានឹងអាចទទួលបានប្រាក់ $5,000 ដុល្លារក្នុងមួយខែដូច្នេះអ្នកទាំងអស់គ្នាត្រូវទៅធ្វើខ្លួនឯងឲ្យបានប្រសើរឡើងដូច្នេះអ្នកទាំងអស់គ្នាយល់ហើយឬនៅយើងត្រូវទៅធ្វើឲ្យបានប្រសើរយល់ហើយខ្ញុំសូមរំលឹករឿងមួយនៅក្នុងភូមិនេះមានមនុស្សមួយចំនួនមិនអាចរស់នៅដើម្បីធ្វើការនោះទេដូច្នេះពួកយើងមិនទៅកន្លែងពួកគេទេយល់ទេមិនត្រូវទៅជាដាច់ខាតយល់ទេបងយំយល់ហើយកន្លែងនេះពិតជាចម្លែកខ្លាំងណាស់ចាំណាត្រូវធ្វើបានល្អបើសិនជាវាជារបស់ល្អពួកយើងប្រកបជាមានប្រយោជន៍យល់ទេខ្ញុំយល់ហើយយ៉ាងម៉េចតាហើយខ្ញុំគ្មានខែអ្វីទេលោកសាស្ត្រាចារ្យរបស់ទាំងអស់នេះដូចជាមិនបានឃើញពីពេលវេលាធ្វើនោះទេហើយវត្ថុនេះអាចជាក្រុមមន្ត្រីឬក៏អ្នកមានទ្រព្យសម្បត្តិប្រើប្រាស់ខ្ញុំក៏យល់ចឹងដែរយើងត្រូវតែយកវត្ថុទាំងនោះចូលទៅក្នុងបន្ទប់បន្ទាប់មកយើងចោះឈ្មោះវាបើអញ្ចឹងខ្ញុំឲ្យនាងធ្វើចុះកញ្ញាហ្វានចឹងមិញនៅទីនេះទាំងអស់គ្នាទេម៉ាត់អឺអ្នក Henry និងក្រុមរបស់គេគឺមិនទាន់មកវិញនោះទេសូមយកផងលោកអំជូអូនេះមិនទាន់រៀបចំរួចរាល់ទេដល់ពេលខ្ញុំនឹងហៅអ្នកអាមិនអីទេពួកយើងខ្លះទៀតក៏មិនទាន់មកអូសូមទូដល់ខ្ញុំរំខានដល់ខ្ញុំនឹងហៅពួកគេនឹងរៀបចំរួចរាល់ព្រះអរគុណហើយអ្នកទាំងអស់គ្នាមានប្រាប់ក្រុម Henry ហើយនៅថាយើងញ៉ាំអាហារពេលល្ងាចឆាប់ទេខ្ញុំបានប្រាប់គេច្រើនលើកមកហើយអេពួកគេមកហើយមិនបាត់ជាយូរម្ល៉េះដំបងគេពួកយើងចង់ងូតទឹកពួកយើងខ្លះទៀតនោះចង់ទូរស័ព្ទទៅផ្ទះផងខ្ញុំរវល់នឹងធ្វើការតាមតម្រូវចិត្តដូច្នេះទៅពួកគេមកយឺតបែបនេះសុំទៅផងណាចំពោះរឿងដែលលោកធ្វើគឺជាការល្អណាស់តែប្រសិនបើពួកគេនិយាយផ្សេងហើយធ្វើផ្សេងនោះលោកអាចមើលពួកគេមិនកាត់ទៅចាំណាលោកគឺជាអ្នកគ្រប់គ្រងគេខ្ញុំយល់ហើយអ្នកទាំងបីក៏ត្រូវចាំដែរខ្ញុំដឹងហើយអ្ហអ្នកគ្រូអាពួកយើងឈរយូរមកហើយមិនក៏មិនអង្គុយសិនតើអូលោកសាស្ត្រាចារ្យអូលោកពុជពួកគេមកអស់ហើយនៅនឹងអលោរីដាគឺវាក្រុមនិស្សិតបញ្ចប់ថ្នាក់មហាវិទ្យាល័យមកពីទីក្រុងហុងកុងមកពេញវគ្គបងប្អូននៅទីនេះអូអ្នកគ្រប់គ្រងគឺបានប្រាប់ខ្ញុំប្រហែលថ្ងៃដែរអូចៅខ្ញុំដែររកពួកគេជួលោកចុះណាពួកគេក៏ពួកជួបជុំគ្នាជាការល្អដែរសូមជួយអូសូមជួយអំជូអើគាត់គឺជាសាស្ត្រាចារ្យជាអ្នកចិត្តសាស្ត្រជ្រាវទៀតផងសួស្ដីខ្ញុំឈ្មោះថាហ្វាំងស៊ីនណាមសួស្ដីទីខ្ញុំជាជំនួយការរបស់លោកសាស្ត្រាចារ្យខ្ញុំឈ្មោះយូយូលីសុខសប្បាយទេកញ្ញាយូយូអូជួយគ្រាលីសិនតើខ្ញុំទៅមើលពួកគេសិនរៀបចំរួចហើយឬនៅបានពួកលោកណែនាំខ្លួនឯងទៅអើខ្ញុំឈ្មោះថាចាន់គីម៉ាសុខសប្បាយជាទេអរគុណហើយអើសួស្ដីខ្ញុំហៅអាវ៉ាទៅគឺបានហើយបានអរគុណលោកពូជូខ្ញុំកំពុងតែរស់លោកពូឲ្យទៅរៀបរយហើយនៅឲ្យលោកពូអាចនាំកញ្ញាមកញ៉ាំបាយបានប្រញាប់ទេ
បាទ លោកសុខសប្បាយទេ អូ ដែរ ទាំងអស់គ្នា ឥឡូវនេះ ហៅ រៀបចំរួចអស់ហើយដ៎ សូមអញ្ជើញ អញ្ជើញ បងពួកយើងទាំងអស់គ្នាទៅតែ អោះ បោះ សូមអញ្ជើញ អញ្ជើញលោកសាស្ត្រាចារ្យពិសាតៃអរគុណលោកសាស្ត្រាចារ្យមានរឿងអីចង់សួរកញ្ញាហ្វាននោះមើលទៅដូចជាក្អឺតកតុំដល់ហើយនាងហាក់ដូចជាមើលងាយពួកគេគ្រប់គ្នាដល់ហើយមកមិននិយាយពីគេនោះទេមើលទៅគេគ្រាន់បានបន្តិចតែគេគូនទយល់នោះទេជឿខ្ញុំទៅណាប៉ុន្តែពួកយើងមិនត្រូវបណ្ដោយតាមនាងនោះទេប៉ិតមែនណានេះគ្រាន់តែជាចរិតរបស់ចិត្តស្រីចិត្តដៃតែប៉ុណ្ណោះទេកុំអន់ចិត្តចំពោះគេអីតែខ្ញុំមិនធ្វើតាមនាងនោះទេមនុស្សគ្រប់រូបសុទ្ធតែមានចិត្តផ្សេងផ្សេងពីគ្នាពេលខ្លះក៏ពេញចិត្តពេលខ្លះក៏មិនពេញចិត្តតែធ្វើមនុស្សត្រូវតែយល់គ្នាទើបហៅថាជាមនុស្សណាខ្ញុំគ្រាន់តែចង់ស្នាក់នៅក្បែរលោកតែប៉ុណ្ណោះហើយធ្វើការរៀនសូត្រជាមួយនឹងលោកសង្ឃឹមថាខ្ញុំអាចក្លាយទៅជាអ្នកបុរាណវិជ្ជាស្រាវជ្រាវដ៏ពូកែនេះគឺជាប្រាថ្នារបស់ខ្ញុំតាំងពីនាងមកនៅជាមួយនឹងខ្ញុំមកណាខ្ញុំគិតថានាងអាចធ្វើបានល្អច្រើនខ្លាំងណាប៉ុន្តែនាងត្រូវតែជួយបញ្ចប់កិច្ចការនេះឲ្យបានរួចរាល់លើដែរទេចាខ្ញុំដឹងហើយបានហើយនាងទៅសម្រាប់ចុះខ្ញុំទៅហើយខ្ញុំត្រូវការសម្រាប់ពីប្រលប់ផងខ្ញុំលាសិនហើយទៅចុះពួកយើងបានចោះធ្វើការត្រង់ចំណុចនោះគឺចំនួន2ព្រឹកទៅហើយដូច្នេះយើងត្រូវតែសរសេររឿងនេះទុកជារបាយការណ៍ទៅហើយត្រូវធ្វើការកត់ចំណាំដើម្បីងាយស្រួលធ្វើការថ្ងៃក្រោយទៀតខ្ញុំនឹងធ្វើលោកសាស្ត្រាចារ្យលោកមើលនោះពួកគេត្រៀមប្រកួតអូមួយពីរបីមួយពីរបីគេត្រៀមប្រកួតកីឡាអូឡាំពិកមែនទេនាងដឹងថាពួកគេមកពីវិទ្យាស្ថាននោះមានគ្នាប្រមាណអ្នកដែរទៅគឺ11នាក់គឺអញ្ចឹងទេយើងត្រូវតែរកមើលកន្លែងតាមមូលនោះសិនទៅអូខេអូខេអូខេហើយបច្ចុប្បន្នមែនបើសិនជាយើងយកទៅទីក្រុងហុងកុងខ្លាំងជាអ្នកមានហើយអាយចូលធ្វើស្អីតើមានរឿងស្អីទៅនេះមិនមែនជារឿងរបស់អញទេទៅព្រមទៅអូយហត់ណាស់ចាំណាសម្រាប់តែបន្តិចទេពួកយើងត្រូវតែបន្តទៅទៀតយល់ទេទៅអើយបងអាហត់ផងទៅទៀតហើយអូ